ខ្ញុំមកអាំងត្រីណាត្រីគុករបស់យើងហើយយកមកផ្ទាប់ជាមួយបន្លែណាអំនេះត្រីផ្ទក់របស់យើងណាតែផ្ទក់របស់យើងធំណាបងប្អូនគ្នាណាហើយមានបន្លែបន្លែរបស់ខ្ញុំមានស្ដៅនេះស្ដៅរបស់យើងល្អល្អណាហើយជីជីនៅនេះមានគ្រប់មុខនេះហើយតាសក់តែខ្ញុំចង់ញ៉ាំបន្លែថែមមួយស្បៃទៀតតោះអ្នកនរគ្នាទៅបាសស្បៃនៅក្នុងសួនបន្លែរបស់ខ្ញុំអ្នកនរគ្នាអ្នកគ្នាយើងបេះមករះមួយទៀតនេះណែនេះមករះយើងយកទៅធ្វើពំនុកដែរហើយយើងបេះអាចទូចតមួយដែរហើយយើងបេះដៃគូទៀតនេះដៃគូយើងអ្នកដឹងអីឥឡូវយើងមកដល់កន្លែងធ្វើម្ហូបវិញហើយយើងចាប់ផ្ដើមដាក់ស្បៃដាក់មកយើងដាក់ឥឡូវយើងចាប់តាមយកត្រីទៅដាក់អាំងឥឡូវយើងចាប់ដើមចិតបន្លែផ្ទាប់បន្លែមានច្រើនណា
ឡូវយើងចាប់តាមនោះត្រីអាំងរបស់យើងឆ្អិនហើយអូឈ្ងុយណាស់ទៅជ្រលក់យើងក៏ហើយដែរនេះឥឡូវតោះញ៉ាំទាំងអស់គ្នា